ធំណាស់អាយូយដាក់កាមេរ៉ាស្រុបមួយបងប្អូនថ្ងៃនេះយើងមករំលឹកអនុស្សាវរីយ៍តាំងពីឆ្នាំ2009បាទនេះគឺជាប្រកាយអញ្ចឹងយើងឈប់លេងតាំងពី2009ណាឥឡូវយើងចាប់ផ្ដើមរំលឹកអនុស្សាវរីយ៍សាកមើលណាចាំមើលប្រកាយនេះ30ដើមយើងចំណាយពេលក្នុងរយៈពេល1ថ្ងៃ3ម៉ោង1ថ្ងៃធ្វើ10បាទនេះ30ដើមធ្វើ3ថ្ងៃណាមិនដឹងថាអ្នកនរស្រុកអ្នកនរធ្វើដូចខ្ញុំទេអ្នកស្រុកខ្ញុំធ្វើអញ្ចឹងណានេះយើងចងក្បាលនេះដើម្បីយកឡើងស្រួលឈួលមើលកុំឲ្យវាបាំងស្រូវបាំងអីមើលអត់ឃើញយើងចងផ្លាស្ទិកនៅក្បាលវាអញ្ចឹងណាហ្នឹងហើយចាំមើល30ដើមយើងចោះទឹកមកយកអាបានប្រមាណត្រីណាចាំតាមដានអ្នកនរណាណាโอเคឥឡូវយើងរំលឹកអនុស្សាវរីយ៍តាំងពីឆ្នាំ2009មកម្លេះដែលយើងឈប់លេងប្រកាយហើយយើងខំរៀនតាំងពី12ណាអរគុណឥឡូវយើងទស្សនានៅវាស្រែតាមដានយប់នេះអ្នកនរបាទស្ដីអ្នកនរស្វាគមន៍នៅសមាជិកទី1បាទជាប់ហើយនេះជាប់ហើយអញ្ចឹងយើងបន្តពីយើងចោះដាក់តើបងយើងបិទនុយមកសទុះឥឡូវបានមួយហើយបានមួយហើយបងប្អូនណាបានមួយហើយចឹងណាបិទនុយដីណាអូខេឥឡូវយើងបានមួយហើយបងយើងទៅត្រង់រកកន្លែងសើបមួយបាទគុំសមាជិកមួយទៀតហើយធំណាស់អាយូយដាក់កាមេរ៉ាស្រុបមួយបាទនេះត្រីឡាតបងប្អូនណាចង់ដាច់មាត់ហើយបើមាត់អត់តាន់រួចតែម្ដងហើយឥឡូវយើងដាក់ចូលត្រុកធំណាស់បងប្អូននេះធំមែនតើម្ដងណាអូយប់នេះគ្រប់ហើយនេះគឺជាការអង្ការកំសាន្តអបសុកណាអរគុណអូខេមួយទៀតហើយមួយទៀតហើយនឹងមកឃើញអត់ទេមួយទៀតហើយត្រីខែនេះហេនេះមេឃភ្លៀងហើយមេឃភ្លៀងហើយប៉ណ្ណឹងសត្វរងបិចទឹកខ្សាយឬសោដុងដាងដុងដាងបានពេលបងប្អូនស្វាគមន៍នៅសមាជិកមួយទៀតហើយបងប្អូនមួយទៀតហើយប្រកាយស៊ីប្រកាយជាប់ដែរត្រីខែនេះ
ល្មមមិនល្មមធំមិនធំទូចមិនទូចនឹងឥឡូវមេឃចាប់ផ្ដើមភ្លៀងបងប្អូនឥឡូវយើងឈប់ថតនឹងសិនឯកសារទូរស័ព្ទអត់មានសូមការពារទឹកភ្លៀងវាអាចនឹងចូលណាអរគុណច្រើនកាមេរ៉ារបស់យើងអាចចូលទូរស័ព្ទចូលទឹកបាទ